បាទបងប្អូននេះគឺ2តោនកន្លះ06ដូរទូពីមុនពេលឡានស្អាតបងប្អូនចាប់អារម្មណ៍ចង់មកពេលឡានស្អាត2តោនកន្លះ1តោនអាចមកមើលនៅផ្លូវហាណូយបាន200ម៉ែត្រហើយនេះគឺ1តោន Fortwo 014និង010តម្លៃ11កន្លះអានេះតម្លៃ16 8តម្លៃលក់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 ដាច់ដាច់ពេលឡានស្អាតស្អាតបងប្អូនចង់បានពេលឡានស្អាតស្អាតចឹងចឹងអាចមកមើលបាននៅផ្លូវហាណូយបងប្អូនលងងាន200ម៉ែត្រឬក៏ call បានតាមលេខ Telegram 088 54 49 5ហើយនឹងលេខ Telegram មួយខ្សែវាបងពូសុង097 564 4303ហើយមួយគ្រឿងនេះគឺ Fortwo មួយតោន011ទូក្លាសេមកបាំងពេលឡានស្អាតចាប់អារម្មណ៍មកមើលបានហើយ E County 25កៅអី09ក៏មានដែរតម្លៃ20ស្ដើងចង់ចាប់អារម្មណ៍ចង់មកពេលឡានដឹកមនុស្សក៏មានដែរដឹកមនុស្សមាន Grand Starex និងជា Carnival ពេលឡានស្អាតស្អាតនេះ Grand Starex 013 CVX ក្នុងប្រភេទហើយ11កៅអីព្រមសុទ្ធកម្លាំង2.2ហើយឡានស្អាតលេងឡា VIP ឲ្យហើយពណ៌ទឹកប្រាក់ហើយនេះ Carnival 016អូតូទ្វារ3តម្លៃក្រោម20ទេបងប្អូនកម្លាំងស្អាតអូតូទ្វារ3ក្នុងប្រភេទដែរលេងឈ្នន់ហើយទៀតហើយដាក់កម្រាល VIP ហើយបងប្អូនចាប់អារម្មណ៍មកមើលបាននៅផ្លូវហាណូយក្នុងវត្តលងាន200ម៉ែត្រនេះក៏ពេលឡានស្អាតស្អាតហើយមួយនោះគឺអឺ AVX AVX 011ឯងប៉ុន្តែ limousine ក្នុងខ្មៅក្នុងលឿងចាប់អារម្មណ៍មកគ្រឿងណាក៏បានដែរតម្លៃធូរធូរបងប្អូនអានេះអឺ013តម្លៃតែ15ហ៎រៀបចំមកឲ្យហើយហើយអានោះ011នោះតម្លៃ14កន្លះហើយបងប្អូនដែលមានអាមេរិកចង់មកពេលឡានជិះចូលឆ្នាំពេលឡានសំចៃ option ទំនើបនេះមើលពួកនេះក៏បានដែរគេមកនេះ017អានេះ full option អឺត្រួលបិទ full option ត្រួលបិទស្អាតស្អាតពេលឡាននេះវានៅក្រៅប្រឡាក់ដីតិចតិចទេតែខាងក្នុងថ្មីថ្មីណាបងប្អូនចង់មកពេលឡានស្អាតស្អាតនំស៊ីនស៊ីនហ្នឹងមកមើលបាននៅផ្លូវហាណូយក្នុងពលងាន200ម៉ែត្រស្អាតអឺក្នុងក្នុងនេះថ្មីដែរនេះយកទៅសម្អាតគុំខ្យល់ steam នេះបានតិចថ្មីឲ្យលោបលងហើយខាងក្រៅប្រឡាក់ដីនេះអាគាត់នេះតម្លៃដូចជា12ស្ដើងបងប្អូន12ជាងឯងពេលឡានស្អាតស្អាតហើយសំណុំឯកសារពេញឯកសារសៀននេះទៅមកដល់012 luxury ពណ៌សអាពណ៌សពណ៌ក្រហមក្រហមមិនក្រហមមើលសអានេះយកមកដល់តន់បានរៀបចំអីទេបងប្អូនចង់បានមកមើលបានតម្លៃធូរធូររៀបចំឲ្យឯកស្ដាងតែស្ដាងតែស្ដាងរៀបចំឲ្យសេតមកពុកពោលាលើម៉ាស៊ីនដូរពេកម៉ាស៊ីនឲ្យទៀតតែស្លាកលេខធ្វើចេញលុយខ្លួនឯងឡានស្អាតបងប្អូនមកមើលដល់ដឹងស្អាតនេះទៅមកដល់តបានរៀបចំអីទេអាយយស្អាតណាស់ពូកនេះថ្មីអត់មានលហើយលហុចទេអូលហើយតិចតួចហ្នឹងហើយអរគុណច្រើនបងប្អូនចាប់អារម្មណ៍ចង់បានពេលឡានស្អាតឡានដឹកទំនិញឡានដឹកមនុស្សឡានអីក៏មានដែរបងប្អូនចាប់អារម្មណ៍មកពេលឡានការ៉េក្នុងកំងក៏បានដែរកំងពីការ៉េមកហើយមួយនេះគឺ2តោនកន្លះ07មកបាំងកន្លះពេលឡានស្អាតសំណុំស៊ីនស៊ីនសំណុំស៊ីនហើយជុះតិចតិចតួចទេឡាននេះអឺបងប្អូនចង់មកពេលឡានស្អាតស្អាតអញ្ចឹងចេះតម្លៃសមរម្យមកមើលបានហើយគាត់នេះរោងស៊ីនតម្លៃ15ជាងបងប្អូន15ជាងតម្លៃលក់ហើយ5តាន់ក៏10លើកជាងក៏មានដែរអញ្ចឹងអរគុណច្រើនជម្រាបលាបងប្អូន។